ញសួរពុកម៉ែបងប្អូនបងប្អូនទាំងគ្នាញ៉ឹងសុំបង្ហាញគុណមន់ដែលខ្ញុំធ្វើវាក់សាំងកាលពីប្រហែលថ្ងៃមុនថតពីរបៀបធ្វើវាក់សាំងនេះតែនេះគឺគុណមន់ទាំងអស់ហ្នឹងហើយហើយដោយសារតែស្អែកនឹងមានគេមកយកចិត្តទៅខ្ញុំក៏ថតទៅហើយព្រោះស្អែកនឹងគេមកយកហើយមិត្តភក្តិគាត់មកទិញគាត់កំងប្រហែលខែប៉ុន្តែមិនដែលបានលក់ឲ្យគាត់ចឹងលើកនេះគាត់នឹងមកយកនៅថ្ងៃស្អែកនេះហើយគុណមន់នេះផងដែរភីច្រើនបងប្អូនមើលបងប្អូនភីច្រើនគឺជើងលឿងល្អដោយសារតែខ្ញុំជ្រើសយកតែបើណែឥឡូវនេះខ្ញុំចាប់ដើមប្រកាត់នឹងជ្រើសពូជចឹងភីច្រើនគឺខ្ញុំយកជើងលឿងតែប៉ុន្តែនៅនេះគេអត់ប្រកាន់ថាជើងលឿងជើងខ្មៅស្បែកលឿងស្បែកខ្មៅអីទេប៉ុន្តែគាត់ថាបើសិនជាជើងលឿងទៅវាស្អាតមន់ទៅកាលណាជើងលឿងទាំងអស់ទៅមើលទៅវាស្អាតចេះចឹងទៅខ្ញុំក៏ទុកវាទុកមេបានឹងជាច្រើនជើងលឿងប៉ុន្តែដោយសារតែមេបានឹងក៏វាសល់តាំងពីពេលដែលខ្ញុំចាប់ដើមចិញ្ចឹមដំបូងចឹងទៅវាមានលាយខ្លះវាមានលាយជើងរៀងខ្មៅខ្លះប៉ុន្តែភាគច្រើននេះគឺជើងលឿងហ្នឹងថា 80% ដែលវាមានជើងពណ៌លឿងចឹងទៅគួរឲ្យស្រឡាញ់មែនទេហើយតែបើស្ដាយដែរបើសិនខ្ញុំទុកអាចតែជួយឆ្នាំនេះត្រូវបានលក់បើណែយើងលក់ជាមន់សាច់នៅជួយឆ្នាំនេះប៉ុន្តែដោយសារតែមិត្តភក្តិគាត់ចិត្តសុំទិញងួយងួយពេកពូគាត់ម្យ៉ាងដូចត្រង់ដែលខ្ញុំកំពុងដាក់គុណមន់នេះអីគឺគាត់ជាអ្នកជួយធ្វើឲ្យអញ្ចឹងបើសិនយើងមិនលក់ឲ្យគាត់ទៀតអានេះវាជារឿងដែលពិបាកដែរចិត្តក៏សម្រាប់ចិត្តថាលក់ឲ្យគាត់ទៅហើយស្អែកនឹងគាត់មកយកចឹងទៅថតវីដេអូមួយទុកឲ្យហើយចេញអនុស្សាវរីយ៍មន់នេះគឺចំនួនវាប្រហែលជា700ក្បាលខ្ទង់100ក្បាលឯនេះមាននៅកន្លែងផ្សេងៗទៀតចឹងវាទៅពីជាជុំគ្នានោះហើយដូចបងប្អូនឃើញហ្នឹងនេះគឺត្រង់ហ្នឹងកន្លែងដែលខ្ញុំដាក់ហើយនេះគឺជាកន្លែងកូនមន់ផ្សេងមួយទៀតហើយក៏មានមកខាងនៅចង្កើតនោះដែរចង្កើតនោះមាន3កន្លែងទៀតដែលសម្រាប់ដាក់កូនមន់តែនោះគឺមន់សាច់ឯងអានេះគឺកន្លែងដាក់កូនមន់ដែលជាកូនមន់តូចៗបើនៅអាយុវាមួយអាទិត្យឬក៏ពីរអាទិត្យហើយខ្ញុំក៏កំពុងតែរៀបចំកន្លែងដាក់មួយទៀតដែរនេះគឺជាកន្លែងនេះហើយកន្លែងដែលធ្វើនេះគឺអត់មានអីទេសាមញ្ញបែបនេះបើនៅយូរក្រុងយូរអីមកបាំងបែបនេះអត់ចង់ចំណាយលុយច្រើនទៅលើការចាក់ស៊ីម៉ងត៍អីចឹងនេះគឺកន្លែងគុណទាដែលខ្ញុំដាក់គុណទាទឹកញោះអញ្ចឹងបងប្អូនទាំងគ្នាអត់មានអីច្រើនទេមានតែប៉ុណ្ណឹងសូមជម្រាបលាហើយអរគុណច្រើនដែលបងប្អូនតែងតែចំណាយពេលតាមដានទស្សនាចង់ដឹងទៅទៅនឹងកន្លែងកសិកម្មរបស់ខ្ញុំបាននេះអរគុណច្រើនជម្រាបលា